នេះគឺជាផ្លូវអូខេដុនដែលជាផ្លូវដ៏សំខាន់សម្រាប់ប្រជាជនជាច្រើនភូមិជាច្រើនរយគ្រួសារធ្វើដំណើរឆ្លងកាត់ប្រចាំថ្ងៃផ្លូវនេះពីមុនពិបាកដូចគ្នាហើយក៏មានការចាក់គ្រួសឲ្យប្រជាជនបានប្រើប្រាស់ទាំងខាងទាំងវស្សាបានរយៈពេលខ្លីក្រោយមកក៏មានការចាក់ដីមិនមែនជាប្រភេទដីគ្រួសជាដីស្អិតហើយពេលភ្លៀងរអិលក៏រអិលជាប់ជាប់មិនថាសិស្សសាលាឬក៏អ្នកដែលគាត់ចេញទៅបំពេញការងារដើម្បីរកទទួលទានគឺពិបាកក្នុងការចេញចូលភូមិមកដល់ពេលបច្ចុប្បន្ននេះនៅតែមិនយល់ហេតុអីបានជាគេចាក់ដីបន្ថែមពីលើថ្នល់ដោយថ្នល់នេះគឺមានកម្ពស់ខ្ពស់ខ្លាំងមែនទែនប្រសិនបើចាក់ដីបង្កើនកម្ពស់ថ្នល់ហាក់បីដូចជាមិនមែនទេចាក់ដីដើម្បីការពារទឹកក៏ហាក់បីដូចជាមិនមែនដែរប្រសិនបើទឹកលិចថ្នល់នេះគឺមានន័យថាលិចទាំងដបផ្ទះប្រជាជននៅជុំវិញនឹងទៅទៀតជាប្រភេទដីស្អិតបែបនេះហើយពេលភ្លៀងក៏រអិលជាប់ប្រជាប់ប្រសិនបើកំចាក់ដីលុបលើថ្នល់ចាស់ដែលជាថ្នល់គ្រោះប្រជាជនអាចធ្វើដំណើរឆ្លងកាត់បានទាំងប្រាំងទាំងវស្សាហើយក៏មិនសូវជាលំបាកដល់ថ្នាក់នេះប្រសិនបើមានការចាក់ដីនេះគឺដើម្បីធ្វើផ្លូវថ្នល់ថ្មីក៏យើងអាចគិតបានយល់បានថាមិនគួរណាចាក់នៅរដូវនេះទេដោយសាររដូវនេះកាលណាតែភ្លៀងហើយធ្វើអីក៏អត់កើតតែដោយសារតែដីនេះគឺស្អិតខ្លាំងមែនទែនហើយរអិលក៏រអិលឡានដែលគាត់ចង់ឈូសឆាយធ្វើផ្លូវក៏ពិបាកក៏មិនអាចធ្វើបានអញ្ចឹងហើយធ្វើឲ្យមានការកកស្ទះទាំងការចេញទៅសិក្សារៀនសូត្រសម្រាប់ក្មេងៗក៏ដូចជាប្រជាជនដែលគាត់ចេញទៅបំពេញការងារក៏ពិបាកវេទនាក្នុងការចេញទៅដែរមួយវិញទៀតដ៏សំខាន់គឺស្ពាន7មករាហើយនឹងផ្លូវទឹកគឺត្រូវបានលុបចិត្តมันមានការធ្វើលូឬក៏ធ្វើស្ពានឡើងវិញដើម្បីឲ្យទឹកហូរដូចពីមុនពីមុនផ្លូវទឹកនិងស្ពាន7មករាត្រង់ចំណុចនេះគឺមានការបើកឲ្យហូរទាំងប្រាំងទាំងវស្សាហើយនៅពេលនេះគឺត្រូវបានលុបចិត្តมันមានការធ្វើស្ពានថ្មីឡើងវិញទេហើយផ្លូវក៏ទឹកលិចទឹកដក់ងាយឆាប់ខូចមែនទែនដោយសារมันបានឈូសឆាយធ្វើបែបជាលក្ខណៈក្នុងអណ្ដើកដើម្បីទឹកងាយស្រួលហូរចេញខាងវីដេអូនេះគ្រាន់តែជាការចែកចម្លែកនៅទុកលំបាករបស់ប្រជាជនដើម្បីឲ្យបងប្អូនបានឃើញហើយក៏ដូចជាបងប្អូនជាច្រើនដែលគាត់មានផលវិបាកមានវិបត្តិជាខ្លាំងដោយសារផ្លូវដែលគាត់ទៅធ្វើដំណើរទៅធ្វើការប្រចាំថ្ងៃនឹងគឺវេទនីពេកបាទផ្លូវមួយខ្សែនេះគឺជាផ្លូវក្រវ៉ាត់ព្រំដែនមួយដ៏សំខាន់ដែលមានរយៈបន្តោយនឹងវែងមែនទែនបាទតាំងពីភូមិខ្លាងប់នៅខាងស្រុកម្លៃផ្សារភ្ជាប់មកផ្លូវជាតិលេខ5ក្រុងប៉ោយប៉ែតនេះបាទពេលខ្លះគាត់ធ្វើដំណើរតាំងពីខ្លាងប់មកធ្វើការនៅប៉ោយប៉ែតដូចជាត្រូវធ្វើដំណើរទៅខេត្តទៅស្វាយឬក៏ទៅក្រុងស្រីសុផាន់តម្រុំនឹងដល់គឺប្រើរយៈពេលយូរហើយក៏វេទនាខ្លាំងមែនទែនបាទពេលខ្លះទៅធ្វើការទាំងសាមទាំងប្រឡាក់ហើយសិស្សក៏ទៅរៀនទាំងលំបាកដូចគ្នាដូច្នេះវីដេអូនេះមានត្រឹមប៉ុណ្ណេះសម្រាប់បងប្អូនមានមតិយោបល់យ៉ាងណាអាចខមមិនខាងក្រោមវីដេអូនេះហើយក៏អរគុណសម្រាប់ការចែកចំលែកបន្ត